ងារខារងារនេះកងញោមកង SK តៃព្រំញ៉ាំគឺរត់រត់រកគួយរកគួយស្អីកៅអីកៅអីនេះកៅឡានកៅឡានកៅត្រាក់កៅត្រាក់ SK កៃព្រំកៃព្រំជុំកន្លែងថ្មញោមចិត្តទីការកញ្ញុំនោះជំនាញខាងអីចេះជំនាញខាងរុំរុំតំបៅជើងលឿនណាដូប្រៅហែកស្បងភុកភុកភុកហត់កត់ចောင်းក្តាររមើមុខរមោះមិនទាន់ឃើញដល់ពេលប៉ែតស៊ូអត់ដឹងផងចាំឯគុណមកប៉ែតដឹងដឹងឈឺខ្លាំងច្បាស់ថ្មដើមរួចមកនេះជីសើចអានេះមុខបោះបណ្ណាផងនេះចောင်းលឿនពេកថាអូននេះលបងត្រូវហើយត្រូវនេះចောင်းគូគឹបរួចបាត់នៅផ្លូវចាប់រាកង់ទៅផ្លូវប៉ះជើងតាមទៀតហើយងាញោមនេះកន្លែងខ្មាស្គប់ស្កាយរបស់ខ្មាមិនខ្សលដល់ខ្លាំងទេនេះនៅបានតែគេកៅកង់នេះដាក់កាមេរ៉ានេះកង់កង់វិស្កាកាយកាយព្រមជប់កន្លែងខ្មាដែរត្រៃណៃមុតមកមុតណៃត្រៃណៃអូត្រៃណៃកណែបើថាប៉ះវិញនេះដល់លៀនចុកណានេះបើសិនតើមុតដៃវិញដល់ទូលដៃនេះស្អីកណានៅទូចគូយំត្រៃណៃមុតមានដៃអត់អាត្រៃពីចាប់ត្រៃណៃនៅទូចកាលនឹងសក់នឹងគប់ស្រោមុតគឹបមានអីអង្គភ្លើងយំយំផងសើចផងអឺយកថាអឺនោះកើតអីវាអីអស់ណាមិនអស់ច្រើនទេយកអស់តែមួយទេណាមិនក្តៅទេសើចណាមិនអស់រយើងទេព្រមព្រមក្តៅទេអូត្រេងដែងខ្លាំងមែនណាមុតត្រេងដែងបើកញ្ចក់សូមមកប៉ានដែងស្រែតាំងគុំស្រោផងសំណំនេះគឺជើងយូរដើរអត់រួចទេត្រូវពីការហើយមើលព្រិចណែគឺថ្មត្រូវក្នុងរឹងនេះផែជាមកទឹកជាសំណំមកទឹកជាមកបាងីតនៅនៅភ្លើងនេះឆាន់សិនខ្ញុំទៅប៉ាន់ព្រឹកពេកឆាន់ចោលពោះអត់ឃើញញោមណាមកគិនកាទៀវគេទៅសោះនៅព្រៃ